បាទសួស្តីបងប្អូនទាំងអស់គ្នាបាទមកម្ដងទៀតហើយពំនាំនៅល្បិចថ្មីមួយទៀតសម្រាប់បងប្អូនចង់ឲ្យបងប្អូនចេះលេងចេះធ្វើដូចគ្នាដែរបាទអញ្ចឹងបងប្អូនមើលអត់ទាន់ណាអញ្ចឹងពីនេះខ្ញុំមានលុយក្រដាស់500មួយស្លឹកហើយនឹងក្រដាស់សៀវភៅមួយស្លឹកក្រដាស់សរសធម្មតាបងប្អូនបាទបងប្អូនមើលក្រដាស់អត់ល្ហៃទេហើយលុយក៏អត់ល្ហៃដែរបងប្អូនណាអញ្ចឹងខ្ញុំនឹងបត់ក្រដាស់500បែបនេះហើយនឹងបត់ក្រដាស់សក្រដាស់សៀវភៅនេះក៏បែបនេះដូចគ្នាជា2ណាបងប្អូនអញ្ចឹងខ្ញុំនឹងយកលុយក្រដាស់500នេះដាក់ចូលទៅក្នុងក្រដាស់ណាដាក់ចូលក្នុងប្លុកក្រដាស់បែបនេះបងប្អូនបាទបងប្អូនមើលតណាអញ្ចឹងខ្ញុំយកប៊ិចឬក៏ម៉ៅដៃក៏បានអីក៏បានតែបងប្អូនមានអញ្ចឹងខ្ញុំយកទៅសកចូលក្នុងប្លុកក្រដាស់នៃលុយណាបងប្អូនបាទអញ្ចឹងយើងសកបែបហ្នឹងបាទសំណសោកចុំឲ្យចំប្លុកក្រដាស់ណាបងប្អូនបាទបងប្អូនអាចផលិតមើលបានឆែកមើលបានណាវានៅក្នុងប្លុកក្រដាស់នៃលុយអញ្ចឹងណាអញ្ចឹងខ្ញុំនឹងបុកទម្លុះទាំងក្រដាស់ទាំងលុយនឹងឲ្យធ្លុះតែម្ដងណាបងប្អូនបាទបងប្អូនចាំមើលអស់គ្នាណាខ្ញុំរាប់ឲ្យអញ្ចឹង1 2 3បាទធ្លុះហើយហ្នឹងហើយបងប្អូនមើលធ្លុះហើយបាទទាំងលុយទាំងក្រដាស់បានធ្លុះហើយណាបងបាទអញ្ចឹងខ្ញុំដកនេះចេញវិញដកមកដាក់ចេញវិញមួយមួយម្ដងបាទបាទបាទអីបាទលាស់បងបងបាទអញ្ចឹងយើងដកលុយមកហើយយើងមើលក្រដាស់យើងបាទតោះបើយើងគឺបានធ្លុះបាទមើលបានធ្លុះបាទប៉ុន្តែយើងមើលលុយរបស់យើងវិញមកណាលុយយើងគឺអត់មានធ្លុះអីទេឃើញទេបងប្អូនបាទអត់មានធ្លុះទេបងប្អូននៅល្អទាំងអស់ណាបងប្អូនបាទគុណអញ្ចឹងខ្ញុំនឹងបញ្យលនៅពេលក្រោយណាហ្នឹងហើយបងប្អូនឥឡូវយើងមើលទាំងអស់គ្នាហេតុអីបានយើងបុកទម្លុះទាំងលុយទាំងក្រដាស់ហើយតែក្រដាស់ធ្លុះបាទហេតុអីបានលុយអត់ធ្លុះណាអញ្ចឹងតើល្បិចបងប្អូនណាអញ្ចឹងយើងមានលុយក្រដាស់500បែបនេះហើយនឹងក្រដាស់សបែបនេះអញ្ចឹងអត់ល្ហៃដូចគ្នាណាប៉ុន្តែយើងមើលផលិតលុយឲ្យច្បាស់ណាបងប្អូនអញ្ចឹងលុយរបស់យើងនេះគឺយើងបានចោះកន្លែងនេះនេះបងប្អូនគេយើងបានចោះកន្លែងនេះដែលបន្លំផ្នែកមិនអស់នៅណាដឹងហ្នឹងបងប្អូនណាអញ្ចឹងយើងបត់ក្រដាស់បែបនេះមកបាទបត់ទៅនេះមកហើយយើងបត់លុយយើងជា2បែបនឹងដូចគ្នាមកហើយយើងដាក់ចូលប្លុកក្រដាស់អញ្ចឹងទៅបាទយកប៊ិចឬក៏ខ្មៅដៃមកដាក់អញ្ចឹងទៅសូកចូលប្លុកក្រដាស់ខ្ញុំមើលទៅសូកចូលប្លុកក្រដាស់តែដល់ពេលដែលយើងសូកគឺយើងសូកចូលទៅក្នុងប្លុកដែលយើងបានកាត់តែមិនអោយមានណាដឹងណាបងប្អូនបែបនេះណាបែបនេះអញ្ចឹងមើលទៅដូចចូលក្នុងប្លុកក្រដាស់អញ្ចឃើញណាតែក៏ពិតគឺសូកបែបនេះទេឃើញអត់អញ្ចឹងដល់ពេលដែលយើងរាប់1 2 3យើងបុកទម្លុះ1 2 3បុកទម្លុះធ្លុះអើបងប្អូនធ្លុះធ្លុះក្រដាស់ហើយយើងដកចេញវិញមកយើងបត់វាឲ្យស្រួលដើម្បីឲ្យផ្នត់ហ្នឹងវាទៅចូលដើមវិញណាកុំឲ្យគេដឹងអញ្ចឹងយើងបង្ហាញគេឲ្យឃើញថាក្រដាស់បានធ្លុះហើយប៉ុន្តែកន្លែងលុយរបស់យើងគឺធ្លុះទេហើយយើងចាប់ឲ្យកន្លែងលហែករបស់យើងគឺជាប់ចាប់កន្លែងហ្នឹងឲ្យចង់ឲ្យគេដឹងថាលុយយើងអត់បានធ្លុះទេគឺស្អាតបាទសង្ឃឹមថាជួលអរគុណច្រើនបងប្អូន